Sinh thưa ông ai đặt tên bà bà dân á ồ sinh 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 bà Rosette bà à lấy là bay chung một tờ Rosette đã chạy dừng cắt ô trà nâng bàn tay tôi giang ná nút thi ẩn âm bàn phước bắt dầm phía chùm môi lô mai dịch ta ca bì sẵn mạnh nhì dân rút hiếp video nâng ở với ở với đại bà hót nơi khăn Facebook chỉ biết cứ bà hót nơi khăn Facebook bà quát miên ca phong trở lòng bẩn tích bẩn tuổi bản toa pi ca phong cho lắm đi thiền âm bản phước bất sủng phi chỉ môi lục mang thiền gì tá thá ca nghe nước mình men chẳng thế cái gió tại bỏ vậy bài bật nạp xe thế mình chẳng đấy tôi bây giờ là cái đó xôm ơi lục mang thiền tá riệp rộp năng phò miền như giang là đại xôm ơi mang thiền tá bà tam bất rương kẹt tân năng lục xây cả nhà trai sẽ cắt ô cha đi cứ tha miên lục sấy cả nhà nó ba bậc học ba bằng bậc học rút hiệp mũi đại quạt đai trên pi sẽ là sạc cắt để pi giúp ba đại quạt miên vua cả bầu phong vua phai chơ phong vua chan sạ phong ba hay quạt bậc học nó quạt tha quạt trên phơi ca giúp pru tha quạt cho bẩm ra bây giờ phật vận tải bài chi miên nẹt vô Facebook bậc quạt nó từ bậc học tha cả nhà nó bàn tay trên pi sẽ là sẽ cắt từ vinh bà chẳng vẹn con này cả này đang hỏi bàn ở miền ca phía áo ở tha cả nhà nó ở sốc chất đai trên pi chai sẽ cắt đòi xa mình cho trôi cho mùi cái nạp bạp chi chôn tê bà chẳng miền rụp hiếp từng dung từng ấy tiếp hỏng bà đọc bình chẳng hỏi bàn ở xong xì diêm tầm mẹ tầm nông tư cả nhà hỏi cả nhà bàn bọ sài bà bọ sài trái này bạn chẳng xong ở xã cả đây chạy cái bà chạy sầm lên bà cả nhà thích mới bà alo alo mình tôi cả nhà rồi đấy cái anh em đâu rồi bạn chế trong khoa pi tu tu thi ăn âm tới đấy cha nãy ngày trong tập tu qua viên chế ta mình đang chia trâu được cái chàng mấy tỷ cái thang cả nhà nó ban rơi ván chế là chắc rồi văn kinh phi là thành cắt nè rồi nhưng mà không khuyên ai nó sẽ vô từ từ sẽ không rồi văn kinh bà nó không chạy mà nó không không phục vụ được bọc nhưng tới nhưng mà sẽ thay trên bị chơi ca tài dục trên chơi ca tài dục tên nó mau được thì chơi mau cũng phải dục nhưng cũng thôi giờ sẽ đi khắp tại nơi sẽ cho thì làm việc lắm làm vậy ở tập thôi ai cho tiền hay không ai cho nó mà đặt ở đây một tháng nhưng tâm ba đang rồi từ rồi cả ba để mình tính hai tay một hàng tiền từ mình không có chọn nắm miên ở phải cơ miên ở ở dây chan ở ở xã là không nắm được buộc thêm thầy luôn phải chọn nắm vô một nhạc bài làm gì ở cùng lại với chị cho ba đang rồi mình có thể chẳng phân tay chơi vô nhưng được đặt ra đời bằng vật chân ở một đã bạn thành bạn thì mình đi ấy chân tay nay còn này tầm tháng từ đào làm thuộc nhóm từ khi mà thuộc về nên thằng ông account từ một thuộc nhóm à ok chẳng miền nè vô hạt phò lắm ha cả nhà lắm bắt đào trên chỉ là cắt mà chẳng chẳng ngày đào liền lên bà lấy nè nè lấy cầm ao đầm bay cầm nông ca thuộc về con nhóm lắm nhóm mang vật kiện tiền nhân thay lắm đầm bay cầm đào cũng có đọc ô trang bà mẹ rồi cũng có chân ấy mình cắt nè nắng không bất bại thì kẹt vô mình nhâm nên mình cắt đầm bay thôi thì khách nam chung cô rồi nắng ở toàn tiền gì nắng buồn lớn ý cô ma tôi rồi nắng để quạt thầy chùa con nắng quạt mà tôi sẽ bật cái kẹt cầm nào cho mình chân phụ nên thầy chưa ca tao vô con trang bà ô đừng ở quân mình trên bà ca khách không bằng trai chân ở trong xua mà sửa nua mình toa pi khang cái đạn bạn nâng ở mình khác cái đặc biệt đang từ là ca cặp phụ thôi đến đá cả nhà đến cho chụp hôn nên khác cả nạp bạc cho cô chết ở đây có miền chụp hôn mỗi tháng nghĩa một khác rõ thao bị bà cha chụp hôn được bóc nhóm cứ nơi thì mùi phải chụp bóng nơi khăn ông phần chặt ô chá hay dân mình có bắt thăm chạy thì chụp bóng nơi ô chá tại bàn bóc nhóm ở cái nạp bạc trong cô chết nhìn ở miền nhóm ở bàn chỗ nào thì chạy phần chặt đại ca trên học viện là bạn trong công việc ở đây thì chúng ta có nhau ra một ngày thì muốn thay đổi chỗ này lắm cứ chia cô đó cứ bóc nó ở cái nào phát đại ca tập đoàn đại ca bóc nó từ cái bóc mình mềm bóc ai cái bạn như thế từ bóc ra một dạng mặt mềm đại ca cô đó bóc nó ở tại chẳng hôm nay đại ca mà đại ca thằng trẻ và chia cô đó là ô chế
ស៊ូបាទទីបញ្ចប់ជាមួយពលរដ្ឋនៅអូចេងពីព្រោះឆន្ទៈរបស់ពលរដ្ឋក្នុងយើងជាអ្នកបម្រើពលរដ្ឋតែខាងមិនដែលខ្វះឆន្ទៈពលរដ្ឋនៃការតស៊ូសុខភាពដែលគាត់ខំលះបង់ពេលវេលាដែលគាត់ខំតស៊ូចោះអ្នកខ្លះនៅថៃខំចោះមកដល់ស្រុកកំណើតដើម្បីមកបោះឆ្នោតសម្លេងឆ្នោតមួយសន្លឹកមកឲ្យសង្គ្រោះជាតិហើយរហូតទៅដល់ទីកាត់អូចេងយើងឈ្នះឆ្នោតរហូតដល់ជាង5000សម្លេងឯណោះដូច្នេះក៏យើងម្នាក់ៗគឺស្អិតខាតប្រកាន់ជំហររបស់យើងគឺមិនចុកចូលវិញជាមួយគណៈបកណាដែលឆ្នះក្រៅតែពីយើងបំរើជនជាតិប្រជាពលរដ្ឋតាមអ្វីណាដែលប្រជាពលរដ្ឋបានបោះឆ្នោតគណៈបកជាតិបាទប៉ុន្តែចេះកញ្ញាសូមអធិស្ឋានណាអរិយនេះចាំអូនណែសូមសូមអធិស្ឋានចេះព្រោះថាសម្ដេចតេជោគាត់បានមានប្រសាសន៍ពីប្រសាសន៍ហ្នឹងគាត់ថាប្រសិនបើគណៈបកសង្គ្រោះជាតិអលីយគឺមន្ត្រីទាំងអស់វាត្រូវតែអលីយអញ្ចឹងណាចាប៉ុន្តែគាត់យល់ថាកំហុសរបស់អ្នកដឹកនាំទេអញ្ចឹងមន្ត្រីអ្នកក្រោមគាត់អត់មានចាប់ចូលអូសំណើទេគឺថាលោកស្រីជាចៅសង្កាត់ឬជាចៅសង្កាត់ដែរអញ្ចឹងណាហ្នឹងហើយប៉ុន្តែគាត់ថាគាត់ពាក្យមួយថាសូមចុះចូលជាមួយគណៈបកប្រជាជនហើយតើអាករណីហ្នឹងកញ្ញាយល់យ៉ាងម៉េចដែរមួយចុះចូលជាមួយគណៈបកប្រជាជនមួយទៀតសុខចិត្តអត់យកតម្លៃជាចៅសង្កាត់តែវាដើរចិត្តចា៎អូកញ្ញាយល់មិនខ្ញុំចា៎ខ្ញុំមានខ្ញុំដែលជាចៅសង្កាត់ជាប់ឆ្នោតចេញពីវិទ្យាព្រាត់នាពេលការបោះឆ្នោតកន្លងមុនហ្នឹងគឺមុននឹងខ្ញុំសម្រាប់ចិត្តចូលរួមជាមួយគណៈបកសង្គមជាតិហើយមិនមែនទៅតែពេលនេះតាំងពីគណៈបកសំរេនស៊ីមកលើរហូតដល់ការបោះបញ្ចូលវាកើតមកជាគណៈបកសង្គមជាតិរូបមានព្រះអាទិត្យរះហើយរហូតដល់គណៈបកឈានទៅរកការដឹកនាំប្រទេសនៅឆ្នាំ2018ខាងមុខដែលជាពលរដ្ឋព្រមនឹងបោះឆ្នោតឲ្យសង្គ្រោះជាតិហ្នឹងគឺខ្ញុំខ្លួនឯងស្គាល់គឺមិនដែលមានបំណងឬមួយក៏រំពឹងទុកថាឈោឈ្មោះឲ្យគេបោះឆ្នោតឲ្យឬមួយបានខ្លាចទៅជាចៅសង្កាត់ឯណាគោលបំណងរបស់ខ្ញុំតែមួយគត់ដែលចូលរួមជាមួយគណៈបកតែខាងតែគណៈបកសង្គ្រោះជាតិហ្នឹងគឺគោលបំណងថាការផ្លាស់ប្ដូរការផ្លាស់ប្ដូរមេដឹកនាំគឺតាមរយៈការបោះឆ្នោតការបោះឆ្នោតគឺតាមបែបប្រជាធិបតេយ្យគឺយើងបោះឆ្នោតដោយតកល់ហើយបោះឆ្នោតបែបអហិង្សាហើយហ្នឹងគឺជាគោលបំណងរបស់ខ្ញុំក្នុងវ័យជាយុវជនហើយនឹងបន្តរក្សាគោលបំណងខ្ញុំឲ្យដល់ទីបញ្ចប់ដើម្បីជាការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតនៅឆ្នាំ2018ខាងមុខហ្នឹងអញ្ចឹងរឿងសួរនីតិរឿងតំណែងវាគ្មានអីសំខាន់សម្រាប់ខ្ញុំទេតែអ្វីដែលសំខាន់សម្រាប់ខ្ញុំគឺឆន្ទៈប្រជាពលរដ្ឋនៅសង្កាត់អូចាទឹកចិត្តនៃការផ្លាស់ប្ដូររបស់ប្រជាពលរដ្ឋខ្មែរជាង3លាននាក់ដែលព្រមនឹងផ្លាស់ប្ដូរនៅឆ្នាំ2018ខាងមុខតាមរយៈការបោះឆ្នោតនឹងអញ្ចឹងអារឿងតំណែងរឿងសួរនីតិរឿងប្រាក់ខែអ្នកណាក៏ចង់ដែរប៉ុន្តែបើសិនជាឲ្យយើងទៅលក់ឧត្តមគតិយើងក៏ដើម្បីផលប្រយោជន៍ជំនាញអំណាចជំនាញបន្ទួចវាអត់មានន័យសម្រាប់ខ្ញុំដែលជាចៅសង្កាត់ហើយជាយុវជនចំនួនថ្មីទៀតគឺយើងមិនខ្វះខាន់ជាប្រជាពលរដ្ឋយើងមិនខ្វះខ្លួនឯងយើងមិនខ្វះគណៈបកប្រឆាំងបាទហ្នឹងហើយអញ្ចឹងបានមានសំណួរមួយគេចង់សួរថាចុះប្រសិនបាននៅថ្ងៃខាងមុខតុលាការកំពូលណាគេរំសាយគណៈបកសង្គ្រោះជាតិនឹងចោលអញ្ចឹងបានន័យថាសមាជិកទាំងអស់ត្រូវតែអស់អំណាចហើយតើកញ្ញាយល់យ៉ាងម៉េចដែររឿងរំលាយគណៈបកសង្គ្រោះជាតិគឺមិនទាន់រំលាយពីព្រោះជាក់ស្ដែងយើងមិនទាន់ដឹងថាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយឬមួយមិនទាន់បានរំលាយឬមួយក៏មានការចូលឈួរបោះឆ្នោតឆ្នាំ2018ខាងមុខទៀតទេគឺគ្មាននរណានឹកស្មានដល់នៅអ្វីដែលមិនទាន់កើតមានទេតែបន្តមនុស្សខ្ញុំបានលើសមាជិកប្រចាំរបស់សម្ដេចនាយកបានមានប្រសាសន៍ថា 99% គណៈបកសង្គ្រោះជាតិអាចនឹងរំលាយតែបន្តនឹង 99% អាចនឹងរំលាយនោះគឺនៅសល់ 1% 1% ហ្នឹងគឺជាក្តីសង្ឃឹមរបស់សកម្មជនសកម្មនារីរបស់គណៈបកសង្គ្រោះជាតិជាក្តីសង្ឃឹមរបស់សមាជិកក្រុមប្រឹក្សាសង្កាត់ដែលជាប់ឆ្នោតនៅឆ្នាក់មូលដ្ឋានអញ្ចឹងយើងមិនអស់សង្ឃឹមទេយើងនឹងតស៊ូដល់ទីបញ្ចប់គឺតស៊ូរបស់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ហើយជាពិសេសមានខ្ញុំដែលជាចៅសង្កាត់គឺតស៊ូបម្រើប្រជាពលរដ្ឋជារៀងរហូត
ដល់ពេលវេលាណាដែលគណៈបកមិនទាន់ត្រូវបានគេនិយាយយើងនឹងតស៊ូបម្រើប្រជាពលរដ្ឋឲ្យបានល្អហើយយើងនឹងពន្យល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអូចាថាឲ្យគាត់អ្នកណាដែលមិនទាន់អញ្ជើញមកចោះឈ្មោះបោះឆ្នោតឲ្យគាត់មកចោះឈ្មោះបោះឆ្នោតដើម្បីត្រៀមបោះឆ្នោតឆ្នាំ2018បោះឆ្នោតឆ្នាំ2018យើងនឹងបាននាយករដ្ឋមន្ត្រីថ្មីនាយករដ្ឋមន្ត្រីស្អាតស្អំនាយករដ្ឋមន្ត្រីដែលឆ្លាញ់ឈិតជាប្រធានទឹកប្រកបដើម្បីមកដឹកនាំប្រទេសកម្ពុជាឲ្យមានការរីកចម្រើនល្អល្អហ្នឹងហើយកម្រិតល្អហ្នឹងសូមចូលរួមអបអរសាទរបន្ទាប់ពីឃើញគេចិត្តប្រហោះហ្នឹងបានខ្ញុំព្យាយាមសួរដល់ពេលអញ្ចឹងបានលេចនៅព័ត៌មាននេះល្អមែនទែនណាកញ្ញាចា៎អរគុណច្រើនបងហើយគាត់ថា Facebook ខ្ញុំតែងតែផុសពេលខ្លះខ្ញុំផុសរឿងឯកជនរបស់ខ្ញុំពីព្រោះធម្មតា Facebook យើងពេលខ្លះយើងទៅចេញអារម្មណ៍ទៅខ្លួនពេលខ្លះយើងកាំងងារហ្នឹងឯងដែលយើងអាចបកស្រាយទៅដល់បងប្អូនយើងឲ្យគាត់ទទួលបាននូវព័ត៌មានពីព្រោះយើងមានតែប្រព័ន្ធបណ្ដាញសង្គមនឹងមួយទេដែលយើងអាចយកមកវិភាគទឹកអីហើយខ្ញុំចង់ប្រាំផ្សាយដែរខ្ញុំថានឹងទៅទៀតយើងត្រូវតែសង្ឃឹមហើយយើងធ្វើយ៉ាងណាគឺយើងឲ្យទៅដល់ការបោះឆ្នោតឆ្នាំ2018ផ្នែកអហិង្សាយើងចង់បានការផ្លាស់ប្ដូរជីវជំនាញចា៎បាទយ៉ាងម៉េចឲ្យលោកបារាស្ដាប់បានឮសំឡេងគាត់បកស្រាយទេបកស្រាយហើយហាក់បីដូចជាគាត់មានតម្លាភាពមួយគាត់ឈរនៅលើគូការរបស់គាត់បាទនេះជាឆន្ទៈរបស់កញ្ញារ៉ូសិតសូមតសើរប៉ុន្តែអ្វីការគិតរបស់ខ្ញុំវិញណាបាទគាត់ថាបំរើរាជមិនចឹងបាទប៉ុន្តែរឿងគណៈបករឿងផ្សេងបាទប៉ុន្តែបើថាពាក្យថាបំរើរាជតោះតែសម្ដេចលោកមានប្រសាសន៍ហើយបាទរំសាយCNOP រំសាយគណៈបកប៉ុន្តែគាត់ឲ្យតំណែងដដែលបាទហើយគាត់មានប្រសាសន៍មកវិញថាគាត់អត់ខ្វល់នឹងតំណែងបាទប៉ុន្តែគាត់ខ្វល់ប្រជាពលរដ្ឋបាទប៉ុន្តែសម្ដេចលោកបានបកគលទូនីតិឲ្យតែបំរើប្រជាពលរដ្ឋបាទគាត់ថាចូល CPP យើងហ្នឹងមិនចឹងបាទបាទហ្នឹងប៉ុន្តែការគិតរបស់គាត់ជារឿងរបស់គាត់អ្វីដែលខ្ញុំឆ្ងល់ហ្នឹងបើខ្ញុំវិញខ្ញុំសុខចិត្តបំរើប្រជាពលរដ្ឋឈរនៅលើគោលការណ៍ព្រោះគាត់កំពុងតែមានប្រជាប្រិយភាពនៅសង្កាត់អូចាហ្នឹងនៅខេត្តបាត់ដំបងទោះយ៉ាងណាក៏ដោយបើខ្ញុំវិញណាបើខ្ញុំវិញលោកយីតាខ្ញុំត្រូវតែយកដៃ10ហ្នឹងបាទបាទព្រោះប្រជាពលរដ្ឋសប្បាយចិត្តណាបាទហើយសាទរជាមួយនឹងគណៈបកប្រជាជនផងដែរមិនចឹងខ្ញុំនិយាយនេះមិនមែនកាន់ជើងគណៈបកប្រជាជនណាគណៈបកណាទេអត់ទេគឺនិយាយនៅក្នុងគោលការណ៍បំរើប្រជាពលរដ្ឋបាទខ្ញុំសប្បាយចិត្តវិជាពលរដ្ឋបានទឹកបានលូបានអីមកកプレイទាំងអស់ហើយបងប្អូននៅក្នុងកម្មវិធីនេះនិយាយនេះមិនមែននិយាយពីបាក់ទេនិយាយពីរឿងតតភាពដែលមានសពថ្ងៃដែលកំពុងតែកើតជាមួយនឹងកញ្ញារ៉ូសេតបាទបាទឥឡូវយោបល់របស់លោកជីតាមានយ៉ាងមានយោបល់យ៉ាងម៉េចដែរចំពោះលោកជីតាអញ្ចឹងបើថាថ្មីថ្មីនេះសម្ដេចតេជោលោកបានមានប្រសាសន៍ចេះថាមេបាក់ដែលក្បត់ជាតិគឺជារឿងរបស់មេបកបាទប៉ុន្តែមន្ត្រីឆ្នាក់ក្រោមអត់ដឹងអីទេបាទអញ្ចឹងសម្ដេចគាត់ថាអត់មានកម្មទោសអូដំណើរមន្ត្រីឆ្នាក់ក្រោមទេបាទបើមន្ត្រីឆ្នាក់ក្រោមចង់ធ្វើការជាមួយគ្នាធ្វើបាទគាត់ផ្ដល់អំណាចឲ្យតែធ្វើតែត្រឹមត្រូវបាទគាត់ថាយើងធ្វើការជាមួយគ្នាឲ្យចេះយល់ចិត្តគ្នាតែប៉ុណ្ណឹងបាទអញ្ចឹងមន្ត្រីទាំងអស់ហ្នឹងបើសិនជាទៅតាមបកគាត់ក៏អត់ថាអីដែរបាទគាត់មិនបខំទេណាបាទបាទប៉ុន្តែងាកមកវិញកញ្ញារ៉ូសាគាត់រ៉ូសេតបាទរ៉ូសេតបាទបាទគាត់បានប្រាប់ខ្ញុំអញ្ចេះគាត់ថាបើនៅថ្ងៃខាងមុខมันអាចយើងមិនអាចសម្លឹងឃើញថាវាកើតឡើងរបៀបម៉េចទេបាទអញ្ចឹងគាត់ថាថ្ងៃខាងមុខបើសិនជាតុលាការកំពូលបាទប្រកាសរំសាយឬមិនរំសាយគណៈបកនោះអញ្ចឹងណាបាទបាទគឺគាត់មិនអាចទាយដឹងបានទេអញ្ចឹងចាំពេលនោះបានគាត់ចាប់ដាប់គិតទៀតបាទប៉ុន្តែពេលនេះគឺគាត់នៅបម្រើរាជសិនបាទបាទបាទគាត់អត់ទៅណាទេបាទបាទព្រោះថាគាត់សប្បាយចិត្តនឹងបម្រើប្រជាជនក្នុងសកម្មរបស់គាត់បាទបាទពួកបានបានចាំសម្លេងជាងបាទបាទបាទហើយអញ្ចឹងហើយគាត់ថាសម្ដេចតេជោលោកមានប្រសាសន៍ថាបើតាមគាត់ប៉ាន់ស្មាន 99% គណៈបក្សសង្គ្រោះជាតិនឹងរំលាយអញ្ចឹងនៅសល់តែ1%បាទសល់តែ1%កញ្ញារ៉ូសេតនៅសង្ឃឹមទៀតហើយកញ្ញានឹងគាត់ថាឥឡូវនេះសម្ដេចថា 99% រំលាយបាទប៉ុន្តែកញ្ញាថានៅសល់ 1% ទៀតអញ្ចឹងកញ្ញាថា 1% ទៀតកញ្ញានៅតែមានសង្ឃឹមអញ្ចឹងចាសូមប៉ុន្តែអានេះគាត់ថាមានសង្ឃឹមនៅក្នុងបកគាត់បាទបាទអញ្ចឹងគាត់និយាយថាលុយកាក់
បុណ្យស័ក្តិអំណាចអ្នកណាក៏ចង់បានដែរប៉ុន្តែធ្វើឲ្យបានសមរម្យអញ្ចឹងណាគាត់មិនលក់ឧត្តមគតិអីទេបាទអញ្ចឹងណាគាត់និយាយអញ្ចឹងបាទប៉ុន្តែគាត់មិនអាចទីមុនថាថ្ងៃខាងមុខទៅគាត់ទៅធ្វើមិនធ្វើមិនគាត់មិនបរិយាយទេបាទអញ្ចឹងអាចទំនួលរបស់គាត់ជារបស់គាត់បាទបាទហ្នឹងហើយតែទូយាណាសម្ដេចតាជូគាត់កំពុងកំណែតម្រង់ច្រើនពាក់ព័ន្ធនឹងមន្ត្រីអសកម្មហ្នឹងណាអញ្ចឹងពាក់ព័ន្ធនឹងមន្ត្រីអសកម្មគឺគាត់អត់ទុកមកទុកមាត់ឲ្យទេបាទទូយាណាឥឡូវត្រឡប់ពីព័ត៌មាននេះយើងទៅព័ត៌មាននៅឯខេត្តបាទបាទយើងចូលដល់ព័ត៌មានថ្មី